Cầm nắmផលិតផលក្នុងស្រុកកម្ពុជានឹងធ្លាក់ចុះត្រឹមដក1កណ្ដកសញ្ញា 5% ក្នុងឆ្នាំ2020រដ្ឋាភិបាលប្រកាសកញ្ចប់ថវិកា $2,000 លានសម្រាប់ជួយវិស័យធនាគារប្រជាពលរដ្ឋ180គ្រួសារដែលរងផលប៉ះពាល់ពីគម្រោងស្ដារអូរប្រឡាយនឹងទទួលបានដីសម្បត្តិពីអាជ្ញាធរខេត្តព្រះសីហនុមជ្ឈមណ្ឌលជាតិជនពិការកម្ពុជាតម្លៃ$10 លានគ្រោងនឹងបញ្ចប់ការសាងសង់ក្នុងឆ្នាំ2023ស្ថានីយ៍ថាមពលពន្លឺព្រះអាទិត្យអនុភាព60មេហ្គាវ៉ាត់នៅកំពង់ឆ្នាំងចាប់ផ្ដើមដំណើរការផលិតថាមពលសហការឧបត្ថម្ភដោយ Toyo ជីកមុងទុកចិត្តដោយវិស្វករក្បឿងជីកមុងរឹងមាំផលិតដើម្បីភាពគង់វង្ស ISI Palm ជាប់ធន់ជានិរន្តរ៍កំណើនផលិតផលក្នុងស្រុកសរុបឬ GDP របស់កម្ពុជានឹងធ្លាក់ចុះដល់កម្រិតដក1កណ្ដកសញ្ញា 5% ដោយសារតែការធ្លាក់ចុះយ៉ាងគំហុកនៃភ្ញៀវទេសចរបរទេសនិងវិស័យឧស្សាហកម្មកាត់ដេរដែលបណ្ដាលមកពីវិបត្តិ COVID-19 នេះបើយោងទៅតាមកិច្ចសម្ភាសសារព័ត៌មានស្ដីអំពីរបាយការណ៍សង្ខេបរបស់នាយកដ្ឋានអាស៊ីនិងប៉ាស៊ីហ្វិកជាមួយលោកឆាងយុងរីប្រធាននាយកដ្ឋានអាស៊ីប៉ាស៊ីហ្វិករបស់មូលនិធិរូបិយវត្ថុអន្តរជាតិឬ IMF កាលពីថ្ងៃទី15ខែមេសាឆ្នាំ2020កន្លងទៅនេះលោកមានប្រសាសន៍ថាចំពោះប្រទេសកម្ពុជាវិស័យទេសចរធ្លាក់ចុះទៅដល់ 60% និងវិស័យឧស្សាហកម្មកាត់ដេរក៏មានការធ្លាក់ចុះយ៉ាងគំហុកផងដែរលោកបានបន្តថាមុនពេលវិបត្តិមេរោគនេះកើតឡើងគេរំពឹងថាអត្រាផលិតផលក្នុងស្រុកនៃប្រទេសនេះគឺ 7% ក៏ប៉ុន្តែការធ្លាក់ចុះជាក់ស្ដែងគឺជាង 8កណ្ដកសញ្ញា 5% បើប្រៀបធៀបទៅនឹងការព្យាករណ៍មុនពេលមានវិបត្តិដូច្នេះសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជានឹងជួបការលំបាកខ្លាំងណាស់បន្ថែមពីនេះស្ថិតិរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលក៏បានបង្ហាញថាវិស័យអាកាសចរកម្ពុជាទទួលរងផលប៉ះពាល់ខ្លាំងគួរឲ្យកត់សម្គាល់ដោយសារការរាតត្បាតនៃជំងឺឆ្លង COVID-19 ផងដែរក្នុងនោះរាប់បញ្ចូលទាំងការប៉ះពាល់ដំណើរការសាងសង់ព្រលានយន្តហោះថ្មីខ្លះៗការដឹកជញ្ជូនទំនិញតាមជើងហោះហើរនិងការធ្លាក់ចុះយ៉ាងគំហុកនៅចំនួនអ្នកធ្វើដំណើរតាមផ្លូវអាកាសរដ្ឋាភិបាលប្រកាសកញ្ចប់ថវិកា$2,000 លានទន្ទឹមនឹងនោះធនាគារកណ្ដាលក៏បានសម្រួលលំហូរសាច់ប្រាក់សម្រាប់វិស័យធនាគារយកទៅប្រើប្រាស់ដែលជាផ្នែកមួយនៃវិធានការដោះស្រាយផលប៉ះពាល់ពីការរីករាលដាលនៃជំងឺ COVID-19 នេះជាការលើកឡើងរបស់លោកជំទាវ ជាសេរីឧបការីទេសាភិបាលនិងជាអគ្គនាយកបច្ចេកទេសនៃធនាគារជាតិនៃកម្ពុជាក្នុងកិច្ចសម្ភាសន៍មួយជាមួយសារព័ត៌មានពិភពលោកអំពីវិធានការរបស់កម្ពុជាក្នុងការដោះស្រាយបញ្ហា COVID-19ដោយឡែកចំពោះវិធានការត្រៀមសម្រាប់ដោះស្រាយបញ្ហាសេដ្ឋកិច្ចក្នុងស្ថានភាពក្រោយពេលវិបត្តិ COVID-19 វិញលោកជំទាវបានឲ្យដឹងថាយើងនៅមិនទាន់បានត្រៀមខ្លួនជាមុននោះទេត្បិតថាមេរោគនេះបានជះផលប៉ះពាល់ដ៏ធំធេងពេកមកលើវិស័យទេសចរណ៍ដូចជាប្រទេសដទៃទៀតដែរលោកជំទាវបានវាតម្លៃថាវិស័យកសិកម្មកំពុងមានសន្ទុះខ្លាំងទោះបីសេដ្ឋកិច្ចធ្លាក់ចុះយ៉ាងណាក៏ដោយជាពិសេសទន្ទឹមនឹងពេលដែលអ្នកចំណាកស្រុកត្រឡប់មកប្រទេសកម្ពុជាវិញនេះជាឱកាសដែលពួកគេអាចងាកមកមើលសក្តានុពលវិស័យកសិកម្មនេះវិញរដ្ឋបាលខេត្តព្រះសីហនុបានសម្រេចផ្តល់ដីសម្បត្តិសង្គមគិច្ចជូនម្ចាស់សំណង់ចំនួន180ដែលរងប៉ះពាល់ទាំងស្រុងពីគម្រោងស្ដារអូរប្រឡាយស្ថិតនៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុនេះបើយោងតាមសេចក្តីជូនដំណឹងមួយចុះផ្សាយដោយរដ្ឋបាលខេត្តកាលពីថ្ងៃទី16ខែមេសានេះសេចក្តីជូនដំណឹងខាងលើបានបញ្ជាក់ថាមានសំណង់របស់ប្រជាពលរដ្ឋប្រមាណជា610គ្រួសារស្ថិតក្នុងភូមិសាស្ត្រនៃគម្រោងខាងលើដែលក្នុងនោះសំណង់ប្រមាណជា430បានរងផលប៉ះពាល់ដោយផ្នែកនិងប្រមាណជា180បានរងផលប៉ះពាល់ទាំងស្រុងសេចក្តីជូនដំណឹងនេះបញ្ជាក់ថាម្ចាស់សំណង់ដែលរងផលប៉ះពាល់ទាំងស្រុងពីគម្រោងស្ដារអូរប្រឡាយចំនួន180គ្រួសារនឹងទទួលបានដីសម្បត្តិសង្គមគិច្ចចំនួន1 ឡូក្នុងមួយគ្រួសារពីរដ្ឋបាលខេត្តព្រះសីហនុដើម្បីសាងសង់លំនៅឋានទន្ទឹមនឹងនេះសាលាខេត្តតម្រូវឲ្យប្រជាពលរដ្ឋទាំង180គ្រួសារខាងលើត្រូវទៅពិនិត្យនិងផ្ទៀងផ្ទាត់ឈ្មោះឲ្យបានត្រឹមត្រូវនៅសាលាខេត្តចាប់ពីថ្ងៃទី16ខែមេសាដល់ថ្ងៃទី24ខែមេសាឆ្នាំ2020រដ្ឋាភិបាលកម្ពុជាក្រុងនឹងបញ្ចប់ការសាងសង់មជ្ឈមណ្ឌលជាតិជនពិការកម្ពុជាតម្លៃ$10 លានត្រឹមឆ្នាំ2023មជ្ឈមណ្ឌលជាតិជនពិការថ្មីនេះស្ថាបនាឡើងស្របតាមស្តង់ដារអន្តរជាតិដើម្បីបម្រើសេវាប្រកបទៅដោយគុណភាពខ្ពស់ជូនដល់បងប្អូនជនពិការនៅកម្ពុជាមជ្ឈមណ្ឌលជាតិជនពិការកម្ពុជានេះនឹងសាងសង់លើផ្ទៃដីទំហំ 65,530 ម៉ែត្រការ៉េដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 4 នាស្រុកអង្គស្នួលខេត្តកណ្ដាលជាអតីតមណ្ឌលបន្ទាយព្រាបហើយមានលក្ខណៈពិសេសទាំងផ្នែករចនាបថរូបវន្តនិងការបំពាក់បរិក្ខារចម្រុះជាច្រើនដូចជាអគារពាណិជ្ជកម្មទីចាត់ការអគាររដ្ឋបាលអគារស្ដារនីតិសម្បទាទីលានបាល់ទាត់វេទិកាជាដើមដែលសាងសង់និងបំពាក់ទៅដោយបរិក្ខារសុទ្ធតែមានស្តង់ដារគុណភាពនិងស្តង់ដារសុវត្ថិភាពត្រឹមត្រូវ
នេះគឺជាគម្រោងប្រវត្តិសាស្ត្រមួយទៀតសម្រាប់វិស័យសង្គមកិច្ចនៅកម្ពុជាបន្ទាប់ពីសមិទ្ធផលមជ្ឈមណ្ឌលថែទាំនិងស្ដារនីតិសម្បទាជនវិបលាស្មារតីនិងមជ្ឈមណ្ឌលយុវនីតិសម្បទាដែលស្ថិតនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលស្ថានីយ៍ថាមពលពន្លឺព្រះអាទិត្យអនុភាព60មេហ្គាវ៉ាត់នៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបានចាប់ដាក់ឲ្យដំណើរការផលិតថាមពលហើយការចាប់ប្រតិបត្តិការថាមពលនេះធ្វើឲ្យស្ថានីយ៍នេះក្លាយជាស្ថានីយ៍ថាមពលដែលដោយពន្លឺព្រះអាទិត្យចូលបណ្ដាញជាតិធំទី3នៅកម្ពុជាលោក Victor Sona អគ្គនាយកថាមពលនិងជាអ្នកនាំពាក្យក្រសួងរាយនឹងថាមពលបានឲ្យដឹងថារោងចក្រថាមពលសូឡានេះវិនិយោគដោយក្រុមហ៊ុន Shytech Renewable Co Ltd និងបានចាប់ផ្ដើមសាងសង់នៅដើមឆ្នាំ2019កន្លងទៅតម្លៃថាមពលលក់ចេញពីស្ថានីយ៍ថាមពលសូឡាខេត្តកំពង់ឆ្នាំងនេះគឺ0កណ្ដកសញ្ញា$0.76ក្នុង1គីឡូវ៉ាត់ម៉ោងដែលនឹងត្រូវលក់ទៅឲ្យអគ្គិសនីកម្ពុជានៅក្រោមកិច្ចសន្យាទិញលក់ថាមពលគឺរំលឹកថារហូតមកដល់ពេលនេះកម្ពុជាបានដាក់ឲ្យដំណើរការស្ថានីយ៍ថាមពលដើរដោយពន្លឺព្រះអាទិត្យចំនួន2រួចមកហើយបច្ចុប្បន្ននេះកំពុងអនុវត្តគម្រោងដំឡើងស្ថានីយ៍ថាមពលពន្លឺព្រះអាទិត្យចំនួន4ផ្សេងទៀតដែលអាចផ្គត់ផ្គង់ថាមពលសរុបបាន140មេហ្គាវ៉ាត់ហើយក្រុងនឹងបញ្ចប់ការសាងសង់និងដាក់ឲ្យដំណើរការផលិតថាមពលនៅចុងឆ្នាំ2020នេះ